សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីនៅទីបំផុតប៉ូលីសបំបីសំណុំរឿងនារីអូតេសដែលស្លាប់នោះហើយមិនមែនបុរសទាំង11នាក់នោះធ្វើបាបឡើយប៉ុន្តែគឺមកពីចាថាតើមូលហេតុពិតនោះបែបណាឥឡូវយើងតាមដានរឿងលំអិតទាំងអស់គ្នា ប្រិមត្តប្រកាសជាបានជ្រាមនៅដំណឹងដល់កក្រើកនៅលើបណ្ដាញសង្គមហើយជុំវិញនឹងព័ត៌មាននារីបំរើការលើយន្តហោះម្នាក់បានស្លាប់បាត់បង់ជីវិតនៅក្នុងសន្តិការគារមួយកន្លែងហើយការសន្និដ្ឋានដំបូងបានលើកឡើងថាគឺជាការរំលោភសម្លាប់ពីសំណាក់មិត្តភ័ក្តិទាំង11នាក់របស់នាងនារីរងគ្រោះមានឈ្មោះថាគ្រីស្ទីនដាស៊ីរ៉ាមានអាយុ23ឆ្នាំ ជាអ្នកបម្រើការតាមយន្តហោះនៃប្រទេសហ្វីលីពីនដែលត្រូវបានរកឃើញថាបាត់បង់ជីវិតនៅក្នុងបន្ទប់សន្តិការគារNYE ដែលក្នុងនោះនាងមានមិត្តភក្តិ11នាក់សុទ្ធតែជាមនុស្សប្រុសនិងជាមួយនាងកាលពីពេលយប់រឿងរ៉ាវនេះបានផ្ទុះខ្លាំងពេញបណ្ដាញសង្គម Facebook Twitter YouTube ស្ទើរតែទូទាំងពិភពលោកចំពោះការទាមទារ រោគយុតិធរជំនាញផងដែរក្នុងនោះរហូតមកដល់ថ្ងៃនេះរបាយការណ៍ដដែលបានបញ្ជាក់ថាមូលហេតុពិតប្រាកដដែលបណ្ដាលឲ្យដាស៊ីរ៉ាស្លាំគឺជំងឺស្ទះប៉ុងសរសៃឈាមមិនមែនដោយសារការរំលោភសម្លាប់ដោយការយល់ច្រឡំតាំងពីដើមនោះឡើយជំងឺប៉ុងស្ទះសរសៃឈាម គឺជាធម្មតារកឃើញលើអ្នកជំងឺវ័យចំណាស់ដោយសារបញ្ហាខ្លាញ់កកក្នុងសរសៃឈាមហើយការលើសឈាមក៏អាចជាមូលហេតុមួយក្នុងករណីស្លាប់របស់ដាស៊ីរ៉ាផងដែរជាតិអាល់កុលនិងថ្នាំញៀនមិនត្រូវបានប្រើប្រាស់នៅយប់មុនការស្លាប់របស់នាងឡើយហើយបេះដូងរបស់នាងត្រូវបានគេរកឃើញថាមានទម្ងន់ខុសពីបេះដូងមនុស្សធម្មតាទូទៅ ដែលនេះបញ្ជាក់ថានាងអាចមានជំងឺលើសឈាមតែនាងប្រហែលជាមិនបានដឹងពីបញ្ហាសុខភាពរបស់ខ្លួនដោយយោងតាមទិន្នន័យដែលទទួលបានទាំងនេះដូច្នេះគេសន្មតថាមូលហេតុនៃការស្លាប់របស់នាងដាស៊ីរ៉ាគឺបណ្ដាលមកពីរោគគេពៀនចានៅទីបំផុតសមត្ថកិច្ចបានរកឃើញមូលហេតុនៃការស្លាប់របស់គ្រីស្ទីនឃើញហើយ មូលហេតុពិតប្រាកដនោះមិនមែនការរំលោភសម្លាប់ដោយអ្វីដែលលើកឡើងកាលពីនាងស្លាប់ភ្លាមៗឡើយប៉ូលីសបានធ្វើការស៊ើបអង្កេតយ៉ាងម៉ត់ចត់ជាទីបំផុតពីនិតលើសាកសពផងសួរចម្លើយជនសង្ស័យទាំង11រូបផងទើបរកឃើញមូលហេតុពិតប្រាកដមួយនេះចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា